ិយមិត្តប្រទេសអ្នកជនជាទីមេត្រីស្វាគមន៍មកកាន់កម្មវិធីព័ត៌មានសិល្បៈកំសាន្តរបស់ទ្រទួ Fresh News ដែលកម្មវិធីនេះទទួលបានការឧបត្ថម្ភពីក្រុមហ៊ុន Majora Property សម្រាប់ព័ត៌មានសិល្បៈកំសាន្តគឺតាក់ទងទៅនឹងលោកតាន់កំសួរបានអះអាងថាបើសិនជាការផលិតវីដេអូដែលបំផុសឲ្យគ្រប់គ្រងល្ខោនខោលដែលមើលឃើញថាជាការប្រមាថមើលងាយវប្បធម៌ខ្មែរលោកនឹងចេញមុខប្រឈមមុខទៅនឹងផ្លូវច្បាប់ថ្មីថ្មីនេះផលិតករដែលមហាជនស្គាល់តាមរយៈការផលិតកម្មវិធីបញ្ញាអារម្មណ៍លោកតាន់កឹមសួរបានសហការគ្នាជាមួយតារាចម្រៀងរ៉េបអាចារ្យធំធ្វើសកម្មភាពនៃការបំផុសស្មារតីរបស់មហាជនខ្មែរឲ្យមានការចូលរួមគាំទ្រនិងលើកស្ទួយនៅវិស័យសិល្បៈល្ខោនខោលរបស់ខ្មែរដែលភាគីថៃមានចេតនាចង់លួចយកទៅគ្រប់គ្រងធ្វើជារបស់ខ្លួនដោយគ្មានការអៀនខ្មាស់គេនៅចាំបានថានៅអំឡុងពេលនោះដែរអ្នកទាំងពីរគឺលោកតាន់កឹមសួរនិងអាចារ្យធំក៏បានក្រងនៅឈុតសំលៀកបំពាក់ទម្រង់ល្ខោនខោលដោយម្នាក់ដើរតួជាតួអង្គសត្វស្វានិងម្នាក់ទៀតជាយក្សហើយបានជិះស៊ីក្លូក្រវ៉ែលពេញកណ្ដាលទីក្រុងភ្នំពេញមិនតែប៉ុណ្ណោះអ្នកទាំងពីរក៏បានធ្វើដំណើរនៅខាងមុខព្រះបរមរាជវាំងតាមរយៈការលុតជង្គង់លើកដៃសំពះអង្វរសូមឲ្យមហាជនខ្មែរគ្រប់មជ្ឈដ្ឋានចូលរួមលើកស្ទួយនិងអភិរក្សទៅដល់ល្ខោនខោលខ្មែរទៀតផងចំពោះទង្វើរបស់អ្នកទាំងពីរលោកតាន់កឹមសួរនិងអាចារ្យធំកានោះគឺមានមតិពីរផ្សេងគ្នាបានលើកឡើងដោយមានមហាជនមួយចំនួនលើកសរសើរពីសកម្មភាពបំផុសស្មារតីដល់ប្រជាប្រដ្ឋខ្មែរតាក់ទងវិស័យសិល្បៈល្ខោនខោលចំណែកឯមតិផ្ទុយពីនេះគឺមានទស្សនៈមួយចំនួនទៀតបានធ្វើការរិះគន់និងបង្ហាញការមិនពេញចិត្តលើទង្វើលោកតាន់កឹមសួរនិងអាចារ្យធំថាការធ្វើដូច្នេះនាំឲ្យប៉ះពាល់ទៅដល់តម្លៃវប្បធម៌ជាតិល្ខោនខោលនិងហាក់កំពុងតែមើងងាយល្ខោនខោលខ្លួនឯងដើម្បីស្រាយចម្ងល់និងបញ្ជាក់ពីចេតនាពិតរបស់ខ្លួនរួមនឹងក្រុមការងារមានអាចារ្យធំផងនោះលោកតាន់កឹមសួរមុននេះបន្តិចបានបញ្ចេញនៅវីដេអូតាក់ទងពីល្ខោនខោលជាប់ជាមួយសំណេរលើកឡើងថាតាមពិតទៅយូនីស្កូបានសម្រេចដាក់ល្ខោនខោលខ្មែរយើងចូលជាបេតិកភណ្ឌពិភពលោករួចបាត់ទៅហើយពួកយើងគ្រាន់តែឆ្លៀតយកឱកាសល្អនេះដើម្បីបំផុសបន្ថែមឲ្យកូនខ្មែរយើងចេះឲ្យតម្លៃនិងស្ដាយស្រណោះចំពោះសម្បត្តិដូនតាដែលបានបន្សល់ទុកឲ្យតែប៉ុណ្ណោះលោកតាន់កឹមសួរបានបន្ថែមថាខុសទោះយ៉ាងណាអាចដាក់ទោសខ្ញុំតាន់កឹមសួរជាអ្នកផ្ដាំគំនិតនិងអាចារ្យធំនៅកោរាជបានទៅតាមផ្លូវច្បាប់ពីបទប្រមាថមើងងាយវប្បធម៌ខ្មែរពួកយើងនឹងចូលខ្លួនដើម្បីប្រឈមមុខជាមួយច្បាប់ដោយក្តីពេញចិត្តអ្នកផ្សេងគឺគ្មានការពាក់ព័ន្ធដាច់ខាតសូមអរគុណយ៉ាងខ្លាំងចំពោះបងស្រីចនច័ន្ទលក្ខណានិងលោកប៉ែនចម្រុងដែលផ្ដល់កិត្តិយសដ៏មានតម្លៃចូលរួមប្រិយមិត្តប្រទេសអ្នកជនជាទីមេត្រីគួរជម្រាបដែរថាតកតងទៅនឹងការអះអាងខាងលើរបស់លោកតាន់កឹមសួរដែលថាអង្គការ UNESCO បានដាក់ល្ខោនខោលជាសម្បត្តិបេតិកភណ្ឌជាតិរបស់ខ្មែរនោះគឺមិនដឹងបានប្រភពមកពីណានោះទេខណៈដែលទស្សនិកជនគឺកំពុងតែត្រូវការផុសតាំងច្បាស់លាស់ក្រុមហ៊ុន Majora Property មានលក់ដីឡូល្អៗមានទីតាំងស្ថិតនៅក្នុងខេត្តត្បូងឃ្មុំចម្ងាយត្រឹមតែ2គីឡូម៉ែត្រពីរង្វង់មូលសាកលវិទ្យាល័យហេងសំរិនត្បូងឃ្មុំក្រុមហ៊ុនផ្ដល់ជូនយ៉ាងពិសេសតម្លៃចាប់ពី2000ដុល្លារឡើងទៅបងរំលោះដោយគ្មានអត្រាការប្រាក់ទំហំ5ម៉ែត្រគុណនឹង20ម៉ែត្រផ្លូវធំទំហំ16ម៉ែត្រនិង12ម៉ែត្រមានប្រព័ន្ធលូទឹកនិងភ្លើងស្រាប់មានហាងទំនិញភោជនីយដ្ឋានផ្ទះសំណាក់អាងហែលទឹកនិងតារាងបាល់ទាត់ជាពិសេសស្ថិតនៅក្នុងទីប្រជុំជនជិតសាលាខេត្តត្បូងឃ្មុំក្នុងឱកាសដ៏ពិសេសសម្រាប់អតិថិជនទិញដីចំនួន2ឡូនិងទទួលបានទូរស័ព្ទដៃមួយគ្រឿងឬមាសសុទ្ធ1ជីភ្លាមៗ
ទិញចាប់ពី10ឡូឡើងទៅនឹងទទួលបានម៉ូតូ Zoomer X ដ៏ថ្មីសន្លាងមួយគ្រឿងភ្លាមៗរស់រានឡើងទិញដីបានមាសទិញដីបានម៉ូតូពីក្រុមហ៊ុន Majura Property